រកាលេខសំណាងគឺលេខ259បាទលេខសំណាងលេខ259ពណ៌សំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំរកាចំណែកឯសុំទោសបាទអ្នកដែលកើតឆ្នាំរកាលេខសំណាងលេខ259ចំណែកពណ៌សំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរកាគឺពណ៌ផ្កាឈូកអង់គ្លេសហៅពណ៌ភីងបងប្អូនកូនក្មួយណាបាទចឹងអ្នកកើតឆ្នាំរកាលេខសំណាងគឺលេខ259លោកអ្នកដែលកាត់ឆ្នាំលកា comment លេខសំណាងលេខ259ចំណែកពណ៌សំណាងគឺពណ៌ផ្កាឈូកបាទលោកអ្នកដែលកើតនៅឆ្នាំរកាលេខសំណាងលេខ259ពណ៌សំណាងពណ៌ផ្កាឈូកដើមខែអ្នកដែលកើតឆ្នាំលកាជួបរឿងពិបាកចិត្តគិតច្រើនខ្វល់ខ្វាយនេះបងប្អូនកូនក្មួយណាដើមខែកុម្ភៈអ្នកកើតឆ្នាំរកាញ៉ាំបាយមួយម៉ាត់គិតមួយម៉ោងដោយសារអីដោយសារជួបរឿងពិបាកចិត្តគិតច្រើនខ្វល់ខ្វាយណាស់ចឹងអ្នកកើតឆ្នាំលកាដើមខែនេះគឺជួបរឿងពិបាកចិត្តច្រើនអញ្ចឹងវិធីសាស្ត្រតែមួយគត់អ្នកដែលកើតឆ្នាំលកាឈប់ពិបាកចិត្តដើមមួយជំហានគិតមួយជំហានពីព្រោះលេខយើងអត់មានបញ្ហាអត់មានហានិភ័យអីទេប៉ុន្តែយើងចេះតែគិតបាទពេលខ្លះគិតរឿងខ្លួនឯងទៅពេលខ្លះគិតរឿងគេទៅព្រោះមនុស្សកើតឆ្នាំលកាមកជីវិតគេហៅមនុស្សល្អមនុស្សមានគុណធម៌តែតែយកចិត្តគេដាក់ចិត្តខ្លួនឯងអាឃើញគេពងពិបាកយកខ្លួនឯងទៅគិតអញអាណិតគេណាស់តើគេវាយ៉ាងម៉េចដែរអីយ៉ាងម៉េចដែរប៉ុន្តែដល់ពេលខ្លួនឯងមានទុកអត់មានណាមកជួយគិតយើងសោះអញ្ចឹងអ្នកដែលកើតឆ្នាំលកាគឺវាជួបរឿងបែបហ្នឹងបងប្អូនកូនក្មួយណាបាទចឹងឥឡូវលកាពងជួបរឿងពិបាកចិត្តគិតច្រើនដើមខែចឹងឥឡូវវាគិតក៏គិតទៅវាអីទៅប៉ុន្តែត្រូវថែរក្សាសុខភាពបន្តិចបងប្អូនកូនក្មួយណាបាទអ្នកដែលកើតឆ្នាំរកាដដែលបងប្អូនណាពីថ្ងៃទី8ដល់ថ្ងៃទី12អ្នកដែលកើតឆ្នាំរកានឹងមានលៀបចូលពិបាកចិត្តដើមខែប៉ុន្តែដល់ថ្ងៃ8ដល់ថ្ងៃ12យើងមានលៀបចូលបងប្អូនណាបាទចឹងពីថ្ងៃ8ដល់ថ្ងៃទី12លោកអ្នកដែលកើតឆ្នាំរកាហ្នឹងគឺមានលៀបចូលពីថ្ងៃ8ដល់ថ្ងៃ12មានលៀបចូលចឹងលៀបដែលចូលមកហ្នឹងគឺអត់ដឹងថាលៀបអីទេប៉ុន្តែគ្រាន់តែយើងដឹងថាយើងនឹងមានលៀបចូលបងប្អូនកូនក្មួយណាបាទអ្នកដែលកើតឆ្នាំរកាហ្នឹងគឺនឹងមានលៀបចូលចន្លោះពីថ្ងៃទី8ដល់ថ្ងៃ12សួរលៀបហ្នឹងបានមកពីណាអត់ដឹងដែរគ្រាន់តែដឹងថាមានលៀបចូលបងប្អូនកូនក្មួយណាអ្នកដែលកើតនៅឆ្នាំរកាអ្នកដែលកើតឆ្នាំរកាដដែលពីថ្ងៃទី18ដល់ថ្ងៃទី21អ្នកដែលកើតឆ្នាំរកាដដែលពីថ្ងៃទី18ដល់ថ្ងៃទី21លោកអ្នកត្រូវថែទាំសុខភាពលោកអ្នកឈឺបងប្អូនកូនក្មួយណាបាទលោកអ្នកដែលកើតឆ្នាំរកាដដែលពីថ្ងៃ18ដល់ថ្ងៃទី21ត្រូវថែទាំសុខភាពកុំឲ្យឈឺនេះបាទពីថ្ងៃ18ដល់ថ្ងៃទី21គឺត្រូវថែទាំសុខភាពកុំឲ្យឈឺសុខភាពអត់សូវល្អទេចន្លោះនឹងអាចឈឺលោកអ្នកដែលកើតនៅឆ្នាំរកាដដែលចុងខែលោកអ្នកដែលកើតឆ្នាំរកាដដែលចុងខែកុំដើរឆ្ងាយបើអាចនៅផ្ទះបាទចុងខែ2ចុងខែ2កុំដើរឆ្ងាយបើអាចនៅក្នុងផ្ទះបាទនៅក្នុងផ្ទះទៅកុំដើរឆ្ងាយឆ្លងខេត្តឆ្លងក្រុងមិនមែនជារឿងល្អសម្រាប់លោកអ្នកទេចឹងយើងកុំដើរឆ្ងាយណាបងប្អូនកូនក្មួយណាបាទអ្នកដែលកើតឆ្នាំលកាកុំដើរឆ្ងាយសូមសងំនៅក្នុងផ្ទះទៅគិតរឿងសបាយសបាយឲ្យច្រើនពីព្រោះតួរាសីអ្នកដែលកើតឆ្នាំលកាគឺមិនដើរឆ្ងាយទេចុងខែអាចមានបញ្ហាកើតឡើងចឹងយើងកុំដើរណាហើយយើងហេងទាំងអស់គ្នាហើយលេខសំណាងលេខ259បាទលេខ259អ្នកដែលកើតឆ្នាំរកាចំណែកឯពណ៌សំណាងគឺពណ៌ផ្កាឈូកអញ្ចឹងអ្នកដែលកើតឆ្នាំរកា comment លេខសំណាងលេខ259ពណ៌សំណាងគឺពណ៌ផ្កាឈូកបងប្អូនកូនក្មួយណាបាទលោកអ្នកទាំងអស់គ្នាជាទីគោរពណាបាទនៅក្នុងឱកាសឆ្នាំថ្មីនេះបងប្អូនកូនក្មួយកុំភ្លេចជាវរូបពពែយកដាក់ផ្ទះកុំឲ្យខកណាបងប្អូនណាបាទនេះគឺជារូបពពែបងប្អូនពពែនេះគឺជាពពែនាំលៀបនាំសំណាងសម្រាប់បងប្អូនយកទៅដាក់នៅក្នុងផ្ទះទៅបងប្អូនរកស៊ីមានបានកាក់កបចឹងនៅឆ្នាំ2026ពពែគឺជាកំពូលសត្វមហាលៀបខ្លាំងជាងគេបំផុតចឹងយើងយកពពែដាក់ក្នុងផ្ទះគឺយើងនឹងមានលៀបមានសំណាងយើងនឹងហេងខ្លាំងយើងនឹងកាក់កបនៅក្នុងឆ្នាំ2026 ចង់ឲ្យក្រុមគ្រួសារយើងកាក់កបមានលៀបមានជ័យរកស៊ីមានបានរយៈប្រជុំយើងជាវប្រពែនេះយកទៅដាក់ដាក់នៅក្នុងហាងហាងរកស៊ីមានបានដាក់ក្នុងផ្ទះផ្ទះលក់មានលៀបមានជ័យទាំងអស់គ្នាបាទដាក់នៅកន្លែងការងារក៏បានអីក៏បានព្រោះប្រពែនេះគឺជាប្រពែមាសប្រពែជ័យហេងកាក់កបរីកចម្រើនខ្លាំងអញ្ចឹងយើងជាវប្រពែនេះយកទៅដាក់នៅក្នុងផ្ទះយើងនឹងនាំលៀបយើងនឹងនាំសំណាងយើងនឹងហេងកាត់ឆុងលើករាសីព្រោះប្រពែនេះគឺជាតួអង្គទេវតាស្រូបលៀបចឹងទេវតាប្រពែមានមហិទ្ធិឫទ្ធិខ្លាំងនឹងស្រូបលៀបនឹងស្រូបសំណាងចូលមកក្រុមគ្រួសាររបស់បងប្អូនចឹងបងប្អូនជាប្រពែនេះយកទៅដាក់ណាកាត់ឆុងលើករាសីនាំលៀបនាំសំណាងបងប្អូនប្រញាប់ជាវព្រោះយើងអស់ស្តុកអីយើងនៅសល់តែ20គូទេចឹងអ្នកណាចង់ជាវបានមុនបានអ្នកណាជាវមិនទាន់គឺអត់បាទយើងសល់តែ20ទេណាបងប្អូនណាបាទ20គូចិត្តអស់ហើយព្រោះខ្ញុំឲ្យជាវប្រពែនេះតាំងពីយូរមកហើយណាបាទហើយបងប្អូនកូនក្មួយទាំងអស់គ្នានេះគឺជាប្រភេទខ្សែដៃខ្សែដៃត្បូងធម្មជាតិដែលមានរូបភីសៀវនៅក្នុងនេះដើម្បីបងប្អូនយកទៅពាក់ទៅនាំលៀបនាំសំណាងហើយជាពិសេសពណ៌ស្វាយនេះតំណាងឲ្យយុគ9ដែលបងប្អូនយកទៅពាក់នឹងរកស៊ីមានបាននឹងក្លាយទៅជាសេដ្ឋីនៅក្នុងយុគ9ផ្ដើមចេញពីឆ្នាំ2026ទៅចឹងខ្សែដៃនេះគឺជាប្រភេទខ្សែដៃនាំលៀបនាំសំណាងហេងខ្លាំងកាក់កបបងប្អូនណាបាទចឹងបងប្អូនអាចជាវនៅខ្សែដៃនេះយកទៅពាក់បានពាក់ឲ្យជោគជ័យពាក់ឲ្យរីកចម្រើនណាចម្រើនជោគជ័យមានលៀបមានសំណាងបងប្អូនបាទអញ្ចឹងបងប្អូនជាវនៅខ្សែដៃយកទៅពាក់យើងមានថែមនៅយន្តលោហៈស័ក្តិសិទ្ធិនេះយកទៅដាក់នៅក្នុងផ្ទះយកទៅដាក់តាមទូរស័ព្ទឲ្យហេងឲ្យកាក់កបខ្លាំងរកស៊ីមានបានអញ្ចឹងបងប្អូនជាវនៅកថាខ្សែដៃនេះខ្ញុំថែមនៅយន្តស័ក្តិសិទ្ធិនេះយកទៅដាក់នៅក្នុងផ្ទះទៀតហេងខ្លាំងកាក់កបរកស៊ីមានបានចឹងប្រញាប់ជាវណាបងប្អូនណាយើងអត់មានច្រើនទេយើងអស់ហើយ